នាត្រីអរបុណ្យកុសលរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាជឿមកថ្ងៃនេះជាថ្ងៃសិលថ្ងៃអង្គារដល់5កើតខែភក្ត្របុត្រឆ្នាំរកាណបស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី5ខែកញ្ញាគ្រិស្តសករាជ2017ជាធម្មតាទៀងរាល់ថ្ងៃសិលគឺយាតញោមពុទ្ធបរិស័ទនមស្ការចំពោះគុណព្រះតនត្រ័យសមាទាននៅនិច្ចសិលឬក៏អបោសតសិលសល8ហើយនឹងស្ដាប់ព្រះធម៌ទេសនានឹងប្រគេនចង្ហាន់ដល់ព្រះសង្ឃទីចុងក្រោយគឺប្រមូលបុណ្យកុសលអតិសជួនដល់បពការីជួនរបស់ញាតិញោមគ្រប់គ្នាព្រមទាំងសព្វសត្វនៅក្នុងសង្សារវដ្តចឹងថ្ងៃនេះខ្ញុំបកណាអធិបាធសូមលើកយកព្រះធម៌ទេសនាសំណាយអំពីរឿងមួយដែលលោកឲ្យឈ្មោះហៅថារឿងគុតតលមាណពគុតតលមាណពគុតតលមាណពនឹងនិយាយអំពីបញ្ញាឬក៏ចំណេះដឹងដែលយើងចេះចំណាប់ចំនួនពិតប្រាកដហើយយើងនឹងបានសម្រេចដោយអ្វីដែលយើងចង់បានតែយើងចង់បានទ្រព្យយើងនឹងបានទ្រព្យយើងចង់បានសេចក្តីសុខយើងនឹងបានសេចក្តីសុខអញ្ចឹងគុតតលមាណពនៅក្នុងជាតិនោះគឺព្រះបរមពោធិសត្វគឺព្រះសម្មាសម្ពុទ្ធរបស់យើងនឹងទ្រង់យកកំណើតជាព្រះពោធិសត្វឲ្យឈ្មោះហៅថាគុតតលមាណពឥឡូវយើងចាំមើលតើគុតលៈមាណពមានបញ្ញាអ្វីហើយមានបញ្ញាយ៉ាងណាលោកយកបញ្ញារបស់លោកយកទៅដោះស្រាយយ៉ាងណានៅក្នុងនគរពារាណសីមានស្ដេចមួយអង្គព្រះនាមព្រហ្មទត្តខ្ញុំស្គាល់នគរពារាណសីណាស់ខ្ញុំមកតាមមើល YouTubeខ្ញុំធ្លាប់ឃើញណាខ្ញុំហ្នឹងគាត់លើកតែឈ្មោះទេព្រះអង្គនគរពារាណសីនៅប្រទេសឥណ្ឌាខ្ញុំហើយសពថ្ងៃនៅទៅនៅដដែលតាហើយទំនៀមទម្លាប់នៅដដែលហើយគេនៅហៅពារាណសីហ្នឹងក៏ហ្នឹងមិនហៅពារាណសីទេចាំព្រះអង្គថានៅដដែលស្វាមនៅទំនៀមគេថាទំនៀមទម្លាប់មនុស្សជំនឿរបៀបរស់នៅឯដដែលអញ្ចឹងនិយាយអញ្ចឹងណាបានឈ្មោះមន្ត្រីនសីតាឡាណាពីរៀនសីហ្នឹងគេដូរហើយចាំក្រុងពរៀនសីហ្នឹងនៅកន្លែងហ្នឹងគឺថាគេធ្វើថាជានៅក្បែរមាត់ទឹកថាគេក្បែរមាត់ទឹកហ្នឹងទឹកហ្នឹងគឺទឹកទន្លេគង្គាចាញោមពីណាមនុស្សចាស់ចាស់រៀបអស់បន់ទៅអ្នកដែលមានសម្បត្តិគួរសមទៅដែលនៅក្នុងសាគីហ្នឹងឯងចាំងត់ហ្នឹងអូហើយពេលណាចាំងត់មែនតើផ្លាប់ទៅគេយកទៅតលាក់ដុតនៅលើឈើកំណាត់សោះប្រសោះចឹងទៅណាព្រោះហើយគេបដាតាមទឹកទលេគង្គាហ្នឹងទៅច
ចឹងកណ្ណាធ្លាប់ឮលោកទេថាគេជឿថាសពហ្នឹងខ្មោចហ្នឹងបដែតាមទលីគោគាចឹងទៅដល់បានទៅកាលខាងសួរអត់ដាក់ទូបឬអីអត់ទេគេដាក់លើកំណាត់ឈើទៅណាជឿទៅក្បូនណាញោមកំណាត់ឈើដែលគេដុតសពហ្នឹងណាអត់ដល់ប្រសពសពទៅបដែតាមណាយទេណោះតាំងពីនោះមកទល់ឥឡូវនៅឥឡូវឥណ្ឌាដែលថាដូចតកណាចាស់ទៅទៅនៅក្នុងហ្នឹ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 ងអូហ្នឹងមនុស្សដែលនៅរស់គឺថាអ្នកដែលទៅដល់គឺងូតទឹកនៅហ្នឹងទឹកនៅហ្នឹងហ្នឹងហើយងូតទឹកលាងបាបគេងូតទឹកហ្នឹងអស់បាបហើយចឹងណាកណាក្រុមព្រះសីហ្នឹងក្នុងក្រុមព្រះសីហ្នឹងបងរឿងហ្នឹងគឺរឿងគុតលក្ខមាននប់ហ្នឹងនៅក្នុងក្រុមព្រះសីហ្នឹងហើយព្រះជាព្រហ្មទត្តហ្នឹងក្រុមរាជនៅក្នុងក្រុមព្រះសីហ្នឹងណាយមកនៅពេលនោះគឺគុតតលៈមាននុកនឹងគាត់រៀនចេះនៅសិល្បៈជំនាញជំនាញមែនតើគឺថាច្រៀងក៏ចេះជំនាញដេញប៉ិនក៏ចេះជំនាញគឺជំនាញសពនៅក្នុងគ្រឿងតន្ត្រីហ្នឹងឯងដល់ពេលជំនាញពូកែខ្លាំងល្បីទូទាំងប្រទេសចឹងទៅក៏ល្បីទៅដល់ព្រះរាជាព្រហ្មទត្តព្រះរាជាហ្នឹងក៏ចង់ស្ដាប់តន្ត្រីថាពិរោះហ្នឹងពិរោះយ៉ាងណាចង់ស្ដាប់តន្ត្រីក៏ឲ្យរាជបុរសហ្នឹងអញ្ជើញគុតលមាណពទៅព្រមរាជវាំងដើម្បីដេញប៉ិនឲ្យស្ដាប់មកញោមណាហើយជំនាញរបស់គុតលមាណពហ្នឹងគឺថាគាត់ដេញប៉ិនហើយនឹងច្រៀងគឺថាពិរោះហើយខ្ញុំដឹងថាពិរោះយ៉ាងម៉េចហ្នឹងដឹងអត់ដឹងតែខ្ញុំស្ដាប់តន្ត្រីស្ដាប់ចម្រៀងហ្នឹងពិរោះយ៉ាងម៉េចខ្ញុំដឹងហ្នឹងដឹងពិរោះមិនដឹងថាពិរោះប៉ុន្តែដឹងថាយ៉ាងម៉េចដឹងពិរោះមិនដឹងថាពិរោះដឹងពិរោះពិរោះហ្នឹងគឺថាសំឡេងប៉ិនហើយនឹងសំឡេងច្រៀងរបស់គាត់ហ្នឹងគឺថាចូលធ្លុងតែមួយអូចាចូលធ្លុងតែមួយគឺថាសំឡេងប៉ិនហើយនឹងចម្រៀងរបស់គាត់ហ្នឹងសំឡេងរបស់គាត់ហ្នឹងចូលធ្លុងតែមួយចាប់ផ្ដើមគឺថាចូលតែមួយតែម្ដងអញ្ចឹងខ្ញុំហើយខ្ញុំដែលស្ដាប់ចម្រៀងលោកសុនសិសមុទ្រណាស្ដាប់ណាស្ដាប់ហើយសំឡេងគាត់យ៉ាងម៉េចព្រោះចូលទៅព្រោះគ្នាពីរោះយ៉ាងម៉េចព្រោះអត់យល់ទេពីក្មេងដឹងតែព្រោះដឹងព្រួយពីរោះហ្នឹងវាមានន័យថាភ្លេងហ្នឹងមានច្រើនយ៉ាងអញ្ចឹងមានត្រមានតែគេមានខំមានស្គរជាដើមណាខ្ញុំហ្នឹងអូប៉ុន្តែភ្លេងទាំងអស់ហ្នឹងវាចូលគ្នាជាសាច់មួយអញ្ចឹងវាចូលគ្នាជាសាច់មួយចូលគ្នាគឺថាវាទីគ្នារបស់ណាខ្ញុំហើយសំឡេងភ្លេងហ្នឹងវាចូលនឹងសំឡេងច្រៀងហ្នឹងវាចូលគ្នាជាសាច់មួយហ្នឹងណាអញ្ចឹងព្រោះអញ្ចឹងហើយខ្ញុំអត់ដឹងព្រោះហ្នឹងអត់ទេតែបានចាក់អារម្មណ៍អញ្ចឹងអង្គដឹងតែព្រោះបានដឹងថាស៊ីសាច់គ្នាអីបែបហ្នឹងភ្លេងខ្លាំងគឺថាវាអត់ចូលគ្នាណាភ្លេងទៅភ្លេងនឹងច្រៀងទៅសំឡេងខំផ្សេងអញ្ចឹងទៅវាអត់ចូលគ្នាអត់ព្រោះទេឃើញខ្ញុំសំបីយើងសូត្រធម៌ក្រោយតាមចូលគ្នាអត់ព្រោះអត់ព្រោះទេអញ្ចឹងសំឡេងត្រូវឲ្យចូលគ្នាបានព្រោះចាខ្ញុំចាតែគេសួរថាញោមស្ដាប់ចម្រៀងព្រោះយ៉ាងម៉េចញោមចេះឆ្លើយអត់ចេះឆ្លើយបាក់ឆ្លើយព្រោះបាត់ចូលនឹងអត់ឡើយញោមចេះញោមដឹងថាអញ្ចឹងថ្ងៃក្រោយឆ្លើយអញ្ចឹងថាចម្រៀងມັນផ្លេកវាចូលគ្នាអញ្ចឹងហ៎
បើនិយាយពីភ្លេងនឹងវាច្រើនមុខទោះបីច្រើនមុខក៏ដោយវាចូលគ្នាវាស៊ីគ្នាជាមួយគ្នាវាស្គងហើយបើថាភ្លេងនឹងជាមួយនឹងអ្នកច្រៀងសំឡេងអ្នកច្រៀងវាចូលគ្នាតែវាចូលគ្នាតែយើងស្ដាប់រំដំហ៎ញោមគឺថាឡើងចុះឡើងចុះទាំងអស់គ្នាហើយតែមួយវាថាសោតធម៌មែនយើងសោតធម៌ចុះក្រោយហើយព្រោះទេបើសោតស្មើគ្នាព្រោះមែនហើយញោមរៀនពីពុទ្ធសាសនានេះគឺប្រាប់យើងចឹងថាតន្ត្រីព្រោះយ៉ាងម៉េចពីរស់ដោយសារសំឡេងតែមួយចូលទៅបីជាឧបករណ៍ភ្លេងច្រើនទៅបីជាសំឡេងអ្នកច្រៀងនឹងណាក៏ដោយគឺត្រូវតែចូលគ្នាបានពីរស់បើមិនចូលគ្នាទេមិនពីរស់ទេណាអញ្ចឹងកុទ្ទលៈមាណពនឹងគាត់ពូកែគាត់ដេញពិនហើយគាត់ច្រៀងសំឡេងរបស់គាត់ចូលក្នុងពិននឹងតែមួយណារស់មែនតើជាសំឡេងឯកជាសំឡេងមាសរបស់លោកសិនស៊ីសមុទ្រឯទីដើមពីដែលស្ដាច់បានស្ដាប់តន្ត្រីរបស់កុទ្ទលៈមាណពនឹងទៅពេញចិត្តអត់ខ្ចោះអត់ទាស់ចិត្តឯកន្លែងណាក៏ស្ដាច់នឹងឲ្យឋានៈជាកុទ្ទលាចារ្យមានន័យថាជាអាចារ្យដ៏ធំជាងគេនៅក្នុងព្រះព្រហ្មរាជវាំងនឹងដល់ពេលថ្ងៃមួយនៅក្នុងក្រុងអុជជនីនឹងមានបុរសម្នាក់ឈ្មោះមុសលៈបោះមុសលៈមុសលៈមាននប់នឹងលឺល្បីកុទ្ទលៈនឹងថាពូកែខាងច្រៀងពូកែខាងលេងភ្លេងក៏ចង់ទៅរៀនពីគាត់តែអញ្ចឹងក៏ទៅជួបកុទ្ទលាចារ្យនឹងហើយក៏សុំរៀនកុទ្ទលាចារ្យនឹងមិនមែនធម្មតាណាចេះមើលមនុស្សចេះមើលមនុស្សអាក្រក់មនុស្សល្អណាមនុស្សខូចមនុស្សមិនខូចទេណាគាត់ចេះមើលលក្ខណៈមនុស្សគាត់អត់ឲ្យទេគាត់អត់ឲ្យចំណេះដឹងតែគាត់ចេះហ្នឹងទេគាត់អត់ចង់បង្រៀនទេហើយគាត់ប្រាប់ថាខ្ញុំគ្មានពេលបង្រៀនអ្នកទេសូមអ្នកទៅរកគ្រូដតីចុះមុខសលៈហ្នឹងមិនទៅថាមិនទៅណាដាច់ខាតអង្វរគ្រូហ្នឹងហើយមិនទៅណាជាដៃខាតនៅនឹងយើងដឹងថាគាត់ធ្វើម៉េចទេដើម្បីឲ្យគុទលាចារ្យហ្នឹងបង្រៀនគាត់ថាតាំងវល់ដល់ម្ដាយដល់ពុកឯងអញ្ចឹងហ្នឹងហើយគាត់ហ្នឹងទៅបំរើហ្នឹងបំរើពុកម្ដាយបំរើថែរក្សាការពារអីចឹងទៅណារហូតដល់ពុកម្ដាយហ្នឹងពេញចិត្តវល់កូនពេញចិត្តនឹងមុសលៈមាណពនឹងក៏អង្វរកូនណាកូនឯកូនសូមឲ្យមុសលៈមាណពនឹងជាកូនសិស្សទៅបង្រៀនគាត់ទៅអញ្ចឹងណាកុទ្ទលាចារ្យនឹងស្រឡាញ់ឪពុកម្ដាយជាកូនកតញ្ញូដឹងគុណឪពុកម្ដាយស្រឡាញ់ឪពុកម្ដាយក៏ព្រមបង្រៀនទៅដល់បង្រៀនទៅអ្វីដែលគាត់ចេះទាំងអស់នឹងគាត់បង្រៀនទាំងអស់អញ្ញលៈទុកឯងចេះតិចចេះច្រើនចេះយ៉ាងណាយ៉ាងណាក៏បរៀនទាំងអស់មុខសលៈមាននប់នឹងបកាយទៀតបកាយណាអ្វីដែលគុទ្ទលាចារ្យនឹងបង្រៀនគឺគាត់ចាប់បានទាំងអស់រៀនបកាយទាំងអស់ដោយគ្រូរៀនបកាយដោយគ្រូហ្មងគេណាដល់ពេលថ្ងៃមួយគាត់អង្វរ
អាចារ្យគាត់ហ្នឹងទលាចារ្យហ្នឹងឲ្យយកគាត់ទៅផ្្វាយស្ដាច់ដើម្បីធ្វើការផ្្វាយស្ដាច់ណាញោមណាដើម្បីបានការងារទៅបានប្រាក់ខែទៅចិញ្ចឹមជីវិតអីចឹងពេលបង្រៀនចេះអស់ហើយមានចិត្តអាណិតណាញោមមានចិត្តអាណិតមានចិត្តស្រឡាញ់ហើយធម្មតាមនុស្សល្អតែងតែមានការទទួលក្នុងការជួយគេស្រឡាញ់គេអូខេអញ្ចឹងក៏ព្រមយកកូនសិស្សហ្នឹងទៅជួបព្រះជាប្រមត្តហ្នឹងទូលព្រះជាថានេះជាកូនសិស្សរបស់ខ្ញុំព្រះអង្គសូមឲ្យព្រះអង្គនឹងអនុញ្ញាតឲ្យកូនសិស្សហ្នឹងការនៅនឹងដើម្បីបានប្រាក់ខែចិញ្ចឹមជីវិតអញ្ចឹងណាស្ដេចហ្នឹងក៏ព្រមហើយស្ដេចហ្នឹងព្រមក៏ប្រាប់មុសលៈមាណពហ្នឹងថាយើងពេញចិត្តតែឯងហើយទូនាទីរបស់គុតទលាចាទាំងប៉ុន្មានហ្នឹងខ្ញុំឲ្យអ្នកឯងពាក់កដាមានន័យថាអ្នកឯងហ្នឹងមានឋានៈតូចជាងគ្រូតូចជាងគុតទលាចាហ្នឹងពាក់កដាចា៎អាមានលោកហ្នឹងក៏ព្រមថ្ងៃមួយគាត់ក៏ទូលព្រះជាថាបើប៉ិតព្រះជាគ្រូខ្ញុំចេះទាំងប្រមាណហ្នឹងខ្ញុំចេះដូចគ្រូខ្ញុំអញ្ចឹងចាំបានស័កស្មើគ្រូអញ្ចឹងបើបរិយជាមិនជឿសូមឲ្យមានការប្រឡងហ្នឹងចាំបានស័កស្មើគ្រូហ្នឹងប្រឡងជាមួយនឹងគ្រូខ្ញុំព្រះជាហ្នឹងក៏ព្រមធ្វើការប្រឡងបើអញ្ចឹងយើងនឹងដាក់ពេលវេលាក្នុងរយៈពេល6ថ្ងៃទៀតនឹងមានការប្រឡងជាមួយនឹងគ្រូហ្នឹងគឺគុតលាចាហើយនឹងមុសលៈមាណពហ្នឹងគុតលាចាគ្រាន់តែលើការប្រឡងជាមួយសិស្សភ្លាមព្រួយគាត់ព្រួយបារម្ភខ្លាំងណាស់គាត់គិតថាគាត់ចាស់ដើម្បីឈ្នះកូនសិស្សបាទកូនសិស្សអស់ហើយអញ្ចឹងអ្វីៗដែលគាត់ចេះហ្នឹងវាទួនវាខ្សោយជាកូនសិស្សរបស់គាត់កូនសិស្សរបស់គាត់ហ្នឹងពេញកម្លាំងទាំងអស់ទាំងបញ្ញាស្មារតីកម្លាំងចិត្តកម្លាំងកាយគ្រប់យ៉ាងទាំងអស់គាត់ដឹងថាចាញ់កូនសិស្សហឹមខាហើយប្រកួតហ្នឹងមិនប្រកួតធម្មតាណាប្រកួតដាក់អាយុជីវិតស្លាប់រួចស្លាប់ដាក់រួចគាត់គិតចុះគិតឡើងគិតចុះគិតឡើងដឹងថាមិនឈ្នះគាត់ដឹងថាមិនឈ្នះអញ្ចឹងគាត់ទៅក្នុងព្រៃចងកចង់ស្លាប់ខ្លួនចងកសម្លាប់ខ្លួនដល់ពេលទៅដល់ព្រៃរៀបនឹងចងកហើយគិតទៅដល់ឪពុកម្តាយតែចុះបងឯងស្លាប់ទៅតើពុកម្ដាយពីណាថែរក្សាអាឡៃពុកម្ដាយណាគិតចុះគិតឡើងគិតចុះគិតឡើងចោលចំណងចងកនៅនឹងត្រឡប់មកវិញអាចឡើងទៅទៀតបាទហើយដល់ពេលមកដល់ផ្ទះគិតចុះគិតឡើងអូទៅចងកទៀតញោមហើយទៅដល់កន្លែងចងកត្រឡប់មកទៀត3ដងចុះឡើងចុះឡើង6ដងយោ6ដងមក6ដងដល់ពេល6ដងហ្នឹងវាការទុកទោសនឹងដល់ខ្លួនគាត់នឹងខ្លាំងពេកគុតលាចានឹងការទុកខ្លាំងពេក6ដងហ្នឹងយំហើយចេះតែគិតដល់ឪពុកដល់ម្ដាយហើយគិតខ្លួនឯងផងក៏ក្ដៅក៏ហល់ក្ហាយទៅដល់ប្រអិនសកតិវិរិយនៅឋានត្រៃត្រឹងមើលទៅឃើញដល់អូគុតលាចាកំពុងតែការទុកឥឡូវអត់មានពីណាជួយទេគាត់ជាកូនល្អជាអ្នកមានធម៌កតញ្ញូដឹងគុណឪពុកម្ដាយណាស់ឡាញ់ឪពុកម្ដាយណាស់អញ្ចឹងហើយឯងត្រូវតែចុះមកជួយគាត់មើលទៅឃើញថាអូគុតលាចាជាគ្រូរបស់ឯងទៅពីដើមតែញោមប៉ណ
ណាបងបងអានហ្នឹងគ្រូរបស់ប្អូនទៀតណាយកគ្រូរបស់ប្អូនទៀតការប្អូនហ្នឹងនៅមនុស្សដូចគ្នាជានេះនេះជាបងហើយដល់ពេលអញ្ចឹងគាត់ចុះមកជួយថាលោកគ្រូកុំព្រួយបារម្ភអីខ្ញុំជាប្អូនខ្ញុំនឹងជួយសម្រាប់ចិត្តថាលែងចងកទៅប្រគួតទៅបានប្អូនជួយហីគ្រប់ថ្ងៃទី6ហ្នឹងទៅប្រឡងនៅព្រមរាជវាំងមានមនុស្សច្រើនណាស់រាប់លានអ្នកទួល3ណាទួល3ប្រឡងគ្រូហើយនឹងសិស្សណាដេញប៉ិនប្រឡងមិនដបងគឺថាស្មើគ្នាញោមអត់តែពេលដេញចុះដេញឡើងគឺស្មើគ្នាប្រអានហ្នឹងជួយណាញោមជួយនេះណាប្រអានជួយជួយគ្រូជួយគុតលាចារ្យជួយជួយយ៉ាងម៉េចឲ្យគុតលាចារ្យនឹងផ្ដាច់ខ្សែប៉ិនខ្សែប៉ិនមានប្រមាណខ្ញុំដឹងហ្នឹងមាន5ទេខ្សែប៉ិនមាន7ខ្ញុំហ្នឹង7ខ្សែថាប្រអិននឹងមានប៉ិនមួយដែរព្រះអង្គផ្ដាច់មួយគ្រូងផ្ដាច់មួយតើព្រោះតារឿងហ្នឹងកណាគេស្ដាប់យូរដែរប្រអិនហ្នឹងសញ្ញោឲ្យផ្ដាច់ខ្សែប៉ិនខ្ញុំហ្នឹងដាក់ខ្សែប៉ិនមួយកាន់ទៅព្រោះហ្នឹងឯងជួយជួយជួយហើយផ្ដាច់មួយទៀតកាន់ទៅព្រោះបដាយបដាយនៅតែព្រោះណាយមួយក៏នៅតែព្រោះណាកូនសើមឃើញតាមបដាយតាមលឺត្រាក់ត្រាក់ហ្នឹងមានតែព្រោះហើយដល់ពេលមូសលៈមាននប់ហ្នឹងឃើញគ្រូបដាយកាន់តែព្រោះបដាច់តាមតាមបដាច់អូត្រាក់ត្រាក់មានស្អីមានប៉ិនណាជួយបដាយមួយត្រាក់បន្តិចបដាយបដាយបដាយទៅអោះអោះដល់ល្អដេញលែងកើតមានអីអ្នកមើលហ្នឹងហូលន់បាទហូលន់ទៅនរហ្នឹងហើយគេក៏ឲ្យបន្ទុកទៅគាត់គ្រូគ្រូតលាចាហ្នឹងរួយហើយគេចាប់មូសលៈមាននប់ហ្នឹងចេញពីកន្លែងហ្នឹងម្ដំដីម្នាក់ងាប់បាត់ហើយក៏នាំគ្នាវាយតបទៅស្លាប់ទៅយកបាត់ហ្នឹងហើយបាទនរដាក់ជីវិតទៅរឿងហ្នឹងគឺអញ្ចឹងហើយយើងពិចារណាមើលគាត់តលាចាហ្នឹងដឹងថាមូសលៈហ្នឹងมันល្អទេឲ្យចំណេះដឹងទៅប្រកាសជាមានរឿងហើយប្រកាសជាមានទុកទោសហើយប៉ុន្តែនៅតែឲ្យកន្លែងហ្នឹងគាត់មិនយកបញ្ញាមកប្រើបែរជាស្រឡាញ់ឪពុកម្ដាយពេកគាត់គោរពឪពុកម្ដាយពេកក៏ធ្វើតាមសំណូមពរឪពុកម្ដាយទៅកន្លែងហ្នឹងឃើញបានបញ្ញាដោយសារអីចឹងបិសាគាត់ស្រឡាញ់ឪពុកម្ដាយគាត់តាមអញ្ចឹងយោមើលក្នុងរឿងកុនក៏អញ្ចឹងបើសត្រូវយើងដឹងដឹងថាយើងមានឪពុកមានម្ដាយហើយយើងស្រឡាញ់ឪពុកម្ដាយណាដូច្នេះត្រូវតែយកចិត្តឪពុកម្ដាយត្រូវយកចិត្តឪពុកម្ដាយពេលណាយកចិត្តឪពុកម្ដាយបានគឺថាបានហើយបានសម្រេចហើយមួយទៀតគេដឹងថាអូអ្នកនឹងមិនស្រឡាញ់ឪពុកម្ដាយទេទោះបីឪពុកម្ដាយនឹងងល់យ៉ាងណាក៏មិនស្ដាប់ដែរប៉ុន្តែអ្នកនឹងស្រឡាញ់ប្រពន្ធខ្លាំងណាស់ស្រឡាញ់ប្រពន្ធខ្លាំងណាស់អ្នកណាគេទៅអាយទៅអញ្ចឹងមែនតើតែពេលអញ្ចឹងគេទៅអាបជាមួយនឹងប្រពន្ធណាយ៉ាងណាទៅស្រឡាញ់អ្នកណាយកចិត្តប្រពន្ធចូលឡើងចូលឡើងប្រពន្ធបងវត្តតាមបាត់ទៅតាមបាត់អញ្ចឹងបានថាយើងត្រូវមានបញ្ញាអញ្ចឹងយកត្រូវមានបញ្ញាបើយើងដឹងថាត្រូវរបស់យើងទោះបីជាទៅវល់អ្នកដតីយ៉ាងណាក៏ដោយយើងមិនគួរទេយើងមិនគួរឲ្យសត្រូវរបស់យើងនឹងយកយើងជាចំណាប់ខ្មាំងហើយទីបំផុតសម្លាប់យើងបានទេយើងមិនគួរទៅឡើយប៉ុន្តែកណាយល់ថាភាកច្រើនគឺត្រូវតតាមអញ្ចឹង
តែស្រឡាញ់ប្រពន្ធតាមប្រពន្ធស្រឡាញ់ម៉ែតាមម៉ែពេលហ្នឹងគឺបញ្ញាហ្នឹងវាគិតអត់លែងចាញ់ឯព្រះអង្គព្រោះថាដឹងថាអ្នកមានគុណត្រូវតែតាមស្រឡាញ់ប្រពន្ធប្រពន្ធនិយាយលោមលោមក៏ត្រូវតែតាមមកលៀនហ្នឹងឯងច្រើនគឺគ្រោះថ្នាក់ដោយសារអញ្ចឹងញោមជារឿងពិតនៅក្នុងជីវិតរបស់យើងគឺអញ្ចឹងហើយណាប៉ុន្តែបើសិនជាយើងចេះតែបណ្ដោយតាមអារម្មណ៍យើងមិនមានគំនិតមិនមានចំហច្បាស់លាស់សត្រូវសម្លាប់យើងបានតែពេលសត្រូវសម្លាប់យើងបានម៉ែឲ្យយើងគិតយ៉ាងម៉េចអញ្ចឹងហើយអញ្ចឹងបានព្រះអង្គគិតមើលការប្រមូលកលៀននៅជាមនុស្សធម្មតាមិនតាមប្រពន្ធសម្លាប់ម៉ែឲ្យឯងដែរអានឹងរៀនអីដោយសារសម្លាញ់មេដាបៃតាអត់សម្លាញ់យើងអញ្ចឹងហើយប៉ុន្តែនេះដោយសារមនុស្សសេចក្ដីតនាអញ្ចឹងដោយសារមនុស្សសេចក្ដីតនាឡើយយើងគិតមើលថាបើសិនជាយើងមិនធ្វើតាមឪពុកម្ដាយសួរថាឪពុកម្ដាយយើងស្លាប់អត់มันស្លាប់មែនប៉ុន្តែឪពុកម្ដាយគឺអាក់អន់ចិត្តនៅពេលហ្នឹងលោកមិនឲ្យអ្នកមានគុណអាក់អន់ចិត្តដើម្បីខូចទឹកចិត្តទៅមិនឲ្យសុខចិត្តធ្វើតាមហ្នឹងរឿងកុតលាចាងដោយសារប្អិនជួយទេគណាប៉ុន្តែបើសិនអ្នកមានវិន័យជួយខ្លួនឯងស្លាប់ឪពុកម្ដាយតែទីពឹងទេមានដូចមិនដោយសារប្អិនជួយមែនប៉ុន្តែយើងទាញថាអំពើល្អគឺតែងតែជួបអំពើល្អញ៉ឹងគឺការកំសត់ប្របាក់តាមផ្លែគឺថាត្រូវបានសម្រេចញោមឡងគឺมันផុតជីវិតណាព្រះអង្គមើលមិនឃើញញោមញោមមើលបច្ចុប្បន្នឧទាហរណ៍ស្រុកខ្មែរមនុស្សល្អនៅរូបប្រមាណគុកឲ្យងាប់គុកឲ្យងាប់មនុស្សល្អនៅរូបប្រមាណហើយដូចនេះញោមចាំទេវតាជួយញោមចាំព្រះអិនជួយអឺឬក៏ខ្លួនយើងរឿងប្រពុតគឺរឿងនៅក្នុងអាកាសនៅក្នុងកាលៈទេសៈមួយដែលល្អប្រទេសសុខសន្តិភាពឬស្រុកអាមេរិកចឹងគេឲ្យតម្លៃទៅដល់មនុស្សដែលល្អដូច្នេះមនុស្សល្អជួបល្អហើយចឹងបានជាព្រះសម្មាសម្ពុទ្ធលោកថាបើយើងចង់បានសុខយើងត្រូវនៅក្នុងប្រទេសដ៏សមគួរប្រទេសល្អបានបានសុខបើយើងធ្វើបុណ្យឲ្យទៅនៅកន្លែងចៅចៅឥឡូវសំបីនៅប្រទេសនឹងក៏ដែរកន្លែងថាក៏មានកន្លែងចៅចាណាកន្លែងខ្ញុំធ្វើប៉ុននៅកន្លែងចៅហ្នឹងមិនសុខអត់ដូច្នេះយើងត្រូវមានបញ្ញាយើងត្រូវមានបញ្ញាបើដឹងច្បាស់ថាបុគ្គលហ្នឹងជាសត្រូវរបស់យើងហើយថ្ងៃមុខនឹងសម្លាប់យើងហើយយើងគួរតែយកពេលវេលាពន្យល់ឪពុកម្ដាយរបស់យើងយើងគួរតែឲ្យឪពុកម្ដាយរបស់យើងហ្នឹងការຕົកមករយៈទៅប៉ុន្តែគាត់មិនស្លាប់ទេប៉ុន្តែទីបំផុតនោះទីបំផុតវាយើងស្លាប់តែពុកម្ដាយយើងគិតយ៉ាងម៉េចអញ្ចឹងព្រោះសារយើងគិតយ៉ាងម៉េចនឹងអញ្ចឹងដូច្នេះអានឹងបញ្ញាប៉ុន្តែជាធម្មតាដូចយើងថាហ្នឹងវាអញ្ចឹងហើយជាធម្មតាមនុស្សល្អណាស្ដាប់គេងវល់ទួនមកជាពិសេសមនុស្សដែលខ្លួនឯងស្រឡាញ់គឺពុកម្ដាយហ្នឹងហើយហើយសុខចិត្តថាងប់ងប់ទៅដើម្បីពុកម្ដាយដើម្បីអីអញ្ចឹងទៅដូចលោកកាមលៃងប់ងប់ទៅដើម្បីជាតិអញ្ចឹងទៅហើយដល់ពេលងប់ទៅវាអញ្ចឹងយល់យល់រូបយើងនៅបើយើងធ្វើតាហានអញ្ចឹងយើងច្បាំងគ្នាអញ្ចឹងឥឡូវបើសិនយើងឲ្យគេចាប់ចងបានមានតែផ្លូវងាប់មានផ្លូវដាក់គុកមានផ្លូវគេធ្វើទណ្ឌកម្មដូច្នេះយើងត្រូវរកវិធីគ្រប់បែបយ៉ាងទាំងអស់ដើម្បីដោះស្រាយខ្លួនយើងបើដោះមិនបានអានោះចាំគិតតាមនោះអញ្ចឹងណាឥឡូវរឿងហ្នឹងមានការអធិប្បាយមានការដែលយើងគួរគិតពិចារណាច្រើនណាស់អញ្ចឹងដល់មកហើយប៉ណ្ណឹងសិនណាយំចាំថ្ងៃក្រោយយើងនឹងពិចារណាតទៅទៀតណាចាំសិនណាបងអង្គចាំបើចាំសុំបានពោយកណ្ដឹងហើយសូមប្រមូលបុណ្យកុសលគ្រប់បែបយ៉ាងទាំងអស់ដែលញាតិញោមបានបំពេញនៅក្នុងថ្ងៃនេះគឺជួនទៅដល់ពុទ្ធបការីជួនមានមេត្តាបិតាញាតិកាទាំង7សន្តានរបស់ញោមស
សូមឲ្យលោកទាំងអស់បានទទួលគ្រប់គ្រប់គ្នាសូមបានសុខបានចម្រើនបានរួចផុតពីទុក្ខគ្រប់បែបយ៉ាងទាំងអស់យ៉ាងទៀតសូមញាតិញោមទាំងអស់បានប្រកបនូវពុទ្ធពរទាំងឡាយបួនប្រការគឺយុវនៈសុខៈពលៈព្រមទាំងសម្បត្តិ៣ប្រការនៅទេវតាព្រះនិព្វានយោបត្នាយានាយានាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាសូមបីអខានឡើយសាធុសាធុទូលឆាន់សិនណា